ស្វាគមន៍មកកាន់ Channel Lin Cooking Recipe ហើយថ្ងៃនេះយើងមកជួបគ្នាជាមួយនឹងវីដេអូថ្មីទៀតហើយប៉ុន្តែនាងខ្ញុំអត់ធ្វើម្ហូបទេណាគឺយើងមកធ្វើផ្អែមញ៉ាំវិញម្ដងណាអ្នកទាំងអស់គ្នាហើយបង្អែមនោះគឺមានឈ្មោះថាចេកឆឹងអញ្ចឹងយើងទៅមើលពីរបៀបធ្វើតែម្ដងណាតោះបានមើលពីរបៀបធ្វើរួចហើយអញ្ចឹងដល់ពេលដែលយើងត្រូវភ្លក្សរសជាតិវិញម្ដងណាជាបើវាផ្អែមល្មមណាហើយនិយាយទៅគឺចេកអិលល្មួតមួយស្ករតែម្ដងនេះអ្នកទាំងអស់គ្នាឆ្ងាញ់មែនតើបងវាឆ្ងាញ់មែនតើណាអ្នកទាំងអស់គ្នាអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ញ៉ាំអាចមើលតាមរបៀបធ្វើដែលនាងខ្ញុំបានបង្ហាញនៅក្នុងវីដេអូហ្នឹងណាចា៎ជាចុងក្រោយអរគុណអ្នកទាំងអស់គ្នាដែលបានចូលមើលវីដេអូរបស់នាងខ្ញុំហើយបើសិនជាពេញចិត្តនឹងវីដេអូនេះកុំភ្លេចចុច Subscribe និងដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗទៀតអរគុណអ្នកទាំងអស់គ្នាជួបគ្នាវីដេអូក្រោយបាយបាយ